ប្រមាណរយៈចុងក្រោយអត់សូវបានឆ្ងាញ់ទេអ្នកហ្អូនមែន
នៅលើទីប៉ារបស់ប៉ុតបកកែស្ដំយកគ្រាប់លេងឲ្យគេទៅស្ដំបដើរលោកជួយអត់ទៅមានបាច់អត់ទៅស្ដំអាកូនយ៉ាងទៅគ្រឿងតបាច់អត់ថាទៅជួយទៅទៀតអាយយបាក់ពីដល់ទៅស្ដំហើយអត់ទៅស្ដំចូលមកលោកមានអាចារ្យទៅស្ដំសោវិញចូលទីតំអាចារ្យទាំងទីកន្លែងគាត់ចឹងលោកអូយលោកវិញបាទលោកលោកពួកឯងហើយគាត់ចំហមើលខ្លួនឯងអាចារ្យគាត់ចេញកាយទេកាយគុណបានគាត់លើកតែចេញនេះបាទទេតែបើអាកាសបាទចេញវិញមានទីកន្លែងបាទតាមអាចារ្យទៅបាទចាក់ជើងបាទសោមតាមរកមកយ៉ាងអីបាត់ថាគាត់ចិត្តបាត់កញ្ញាអាមេតាខាងក្នុងគាត់ចាប់ចាក់ស្ដីចុះដែរបាត់កោមកអីទេបាត់ជួយស្ដាប់ទៅស្ដាប់តបាត់អត់ជួយដែលគាត់ពីកណ្ដាលគាត់ចិត្តពេលស្ដាប់ទៅស្ដាប់តពីកណ្ដាលគាត់នំអាចារ្យយកថ្ងៃថាជួយតាមទៀតទៅស្ដាប់ពីអាចារ្យទឹកក្រោមកកុលរលំអើមបាក់ណាមិតាមកក្រុមចិនអត់ធ្វើខាងក្រោមអំព្រះជាប់រុកកញ្ញាអញ្ញាដែលអត់ធ្វើធ្វើពេលតែស្ដាំបានទៅមកទៀតទៅចូលកុលរលំពីអាចារ្យទឹកធ្វើខែទៅទៀតទឹកធ្វើតអូយបាទអ្នកបាត់ជួយមកទៅទីអាយ៉ាបាក់កែបោះបាច់ចែកស្ដាប់សោះបាច់ជួយវិញចាប់ទឹកទី1ចាប់ទឹកទី1គឺចូលបន្តផ្លាស់ត្រង់ក្នុងក្បែរបាក់ប្រជាគ្រប់ត្រង់ដល់ពុះត្រង់ដើម្បីអត់មានវត្តការធំធំបានស្ដាប់ក្នុងក្បែរចូលដល់ទឹកទី2លោកអាចារ្យមកលោកបងគ្រូវាកណ្ដាលមកពីប្រទេសចិនលោកអាចារ្យទៅលោជួយខាងក្រោមអាយ៉ាពេលនេះមិនក៏ទៀតតាតត្រូវលឺហើយតត្រូវដាច់លឺហើយបាទតាមពីលោកអាចារ្យអាចារ្យចូលចិត្តដាក់លឺចាំបាច់ពេលគ្រឹះក៏យកតាគ្រឹះយកតែម្ដងអត់តើអីលោកអាចារ្យដាច់ហើយបាទមកគូបង្កប់រកតាមទីលោកអាចារ្យកដាទៅកន្លងក៏គាត់ស្ដាប់របស់អាចារ្យគុំព្រៃគុំតាមតគុំព្រៃរបស់អាចារ្យគុំស្ដាប់របស់អាចារ្យគុំគុំស្ដាប់របស់អាចារ្យគុំស្ដាប់របស់អាចារ្យតាមព្រៃមកទៀតគុំព្រៃរបស់អាចារ្យអូយចាក់ពេញពេញចូលពោះគុំរបស់អាចារ្យបោះព្រៃអត់តើទេអាចារ្យទៅលន់ព្រៃវាញ់ព្រៃទឹកព្រៃគេផុតបិស្ដាប់លផុតវិញតាមវាចាក់បិស្ដាប់ពីតាមគាត់ចាំរុយនេះអាចារ្យអើចូលទឹកបាយធ្វើតោតត្រៃដោយគាត់ថាអត់ត្រូវទេតាបកកែគួរមួយទៀតបោះគុំធ្វើថាគុំស្ដាំកាច់បរិទ្ធួលបង្កាត់នៅលើមួយតទៅទីដល់ចូលចាក់ទុះដល់នេះហើយមកចាក់គុំស្ដាំមួយផ្លឹងហើយគេលុបញ្ញាណាអាចោលទីកណ្ដាលស្ដាប់របស់លោកអាចារ្យវិញស្ដាប់តោវិញទីកណ្ដាលអញ្ចឹងលោកវិញបោះគុំព្រៃរបស់លោកអាចារ្យអាចោលទីកណ្ដាលស្ដាប់តាមធ្វើទីកណ្ដាលអញ្ចឹងអ
ាចាប់ទៀតតាមអត់អីទេមិនអាចជួយមិនបានអត់ស្ដាប់ពីរកចាប់ទៅព្រោះក៏ចេះចាក់ខោខ្ញុំចាក់ទៅបានទៀតបានទៅស្រាឥឡូវបុកគុំពីគុំអត់គុំអូយអត់អីទេអូនរត់ទៅហើយលើកោតែកោយកទៅចាប់បោះកែព្រឹងទៅកាត់ឆ្វេងសងវិញទៅចាប់ទឹកមួយមកទៀតចូលយកជើងតាមពីរកចាប់តាមកសាទិលជួយទឹកមួយកក្រោតើចូលទៅដល់ចាំទួតជួយអត់ដល់តាមទៅទៀតចូលទៅចូលមកអត់កំពីលោកចាប់តាមមកទឹកកក្រោទួតចាំទុកហើយបាក់ចាំទៅទៅទៅអាយ៉ាយ៉ាប៉ទេបារុងកោនេះថាអីអូអាយមនុស្សរៀបចំទៅស្ដាប់របស់ចាំទៀតអីខែបុជាអូយចង់តាំងចង់តាំងទីវីអរគុណគៀមកម្ពុជាចិត្តតាមដងចិត្តរៀមតាំងទី3ដែរតាំងតែប្រត់ Final Round បាទតាំងទី3នេះតាំងតាច់ប្រត់ហើយតាក៏ចិត្តនេះបាទស្វត់បន្តបណ្ដាដែរកូនតាំងដែរបិទវេខាងក្រោមអាចោលពីលោកឆាប់ចាក់កូនដាំអូមកលើកពេញដៃអើយគេថាចង្គូចង្គូចង្គូអស់មែនតើតែចាំជួយផងអត់គាត់ពេញប៉ះចង្គូសមិនគុំព្រៃទៅអាចារ្យមានអូតាមរកការពីអីអាលោកញ៉ាក៏ដាច់ជួយសរេទៅចូលវិញទៅបាទចូលហើយអូនអូនទាំងពីររត់មកវិញទៅមកវិញហើយបាទបន្តការប្រកួតនេះគុំតែដៃចាំបាទឆាប់ថាជួយមួយទៀតបាញ់គោតកៅវិញដាក់គាត់ចាប់ចាប់អំបិលចាប់គុំរត់ទៅទៅវិញអាយ៉ាបាអំបិលចាប់ទៅពីលើវិញអត់ចាប់ទៅពីក្រោមទេគាត់ទៅក្បាច់ខ្លាំងទៅអត់ទៅដៃមួយអត់ទៅដាក់ខាងក្រោមអត់ទៅជាប់ជួយទឹកខាងក្រោមសងវិញដល់ឆាតដល់ទៅទៀតបោះគុំអំព្រៀងទីគុំស្នាក់សងគុំស្នាក់មកវិញដល់គុំជួយលោកអាយ៉ាបាគាត់ជួយអត់អបាយជីវិតដល់ទៀតអត់ចូលវិញចូលវិញទៅវិញទៅស្ដាប់ចូលពុលក្រោយលោកអាចារ្យតាមទៅទៀតអត់ចូលបោះចង្គង់ហោះអូយលើបាញ់វិញចាក់ទៅបាទអាចារ្យអត់អីទេបាទទូលត្រង់គាត់ចិត្តខ្លួនហើយអត់តាមទៅទៀតគឺដល់បាយស្ដាប់បោះចង្គង់វិញអត់ទៅទៀតបលៃទៅមកពូលគួយតែមកវិញរំណោមដល់ជាមួយនាទីទៀតក្នុងទឹកទី3ទៅដល់ជួយទឹកឯស្នាមចាក់ទៅស្នាមរបស់ចាំតែកុំជួយទៀតរត់ទៅអូបាក់អោបអោបចកែអាកាសត្រង់តែប្រោអត់អីទៀតកូនកុំមិនវិញដែរទូលតែទៅស្ដង់ទៅពុលទៅតាមរៀបតាមទៅពីដល់ចាត់ទាត់ទៅមកខាងកណ្ដាលសងវិញវិញតាមតោកចាក់ចូលតាមបាត់ចាក់ពុះឆ្វេងសងបាទត្រឹមតែចុកជាបាត់ទឹកឆ្វេងខាងក្រោមអាចទៅវិញមុខស្មងអរព្រឹកគុំមួយអូចុកគុំនេះចូលចាក់ចាក់ខាងក្រោយដល់ចូលជាបន្តពីក្នុងអាចារ្យបាទបាញ់ចំអស់មុនឯងដែរបាទបាញ់អស់ទៅវិញបាទទឹកគោបាញ់បាទគាត់បាញ់កែងហើយមិនដឹងអីយោហើយបាញ់ទៅ
ឲ្យចូលច្រើនណាស់ឲ្យប្រកបចិត្តនេះបានស៊ូបានបាទវិញតាមស្ដាប់ចាំទូស្ដាប់ពីកីឡាករចិត្តកែស្ដាប់ពីលោកអាចារ្យចាំទឹកទី3កែស្ដាប់ចុងក្រោយនេះកីឡាករចិត្តតើអេបាទចង់ប្រដាប់ការធានទៅមកជ្រៀតកែមួយទៀតបានអីហូតជួយលើកនេះមកយកអស់ជួយអោបអូដែរប្រកាសគាត់ចិត្តនេះក៏ស៊ូបានបាទសូមប្រទានទីជូនត្រង់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎ខ្ញុំសូមអរគុណបងកូនក្រុមលោកអាចារ្យឈ្នះគណៈកម្មការ